ចា៎នេះគឺជារបៀបដែលខ្ញុំបានធ្វើការបង្កើតនៅគេថារបាំងមុខហើយនេះគឺជាដំណើរការនៃការធ្វើសម្រាប់ការធ្វើផងដែរជាដំបូងគឺខ្ញុំត្រូវចាក់ពុម្ពទម្រង់មុខសម្រាប់យកមកធ្វើចា៎ហើយការចាក់ពុម្ពនេះដែរគឺខ្ញុំបានប្រើប្រាស់នៅ clay ខ្លះចា៎ហើយបន្ទាប់មកគឺយើងបានប្រើប្រាស់នៅស្មាច់មួយចំនួនដែរចា៎បិទលាយជាមួយនឹងក្រដាសនៅពេលដែលបិទចេញជារូបរាងហើយចាគឺយើងចាប់ផ្ដើមបិទដាក់កាវស្មាច់ដើម្បីដាក់ពីលើក្រដាសនេះតែម្ដងចាសម្រាប់ការបិទនៅស្មាច់នេះដែរអាចថាវាពិបាកបន្តិចដែរព្រោះដោយសារវាមានភាពរមាស់ហើយនឹងមានក្លិនមួយចំនួនដែរដែលធ្វើឲ្យយើងពិបាកទ្រាំបន្តិចចាហើយនេះគឺយើងបិទស្មាច់ពីមួយស្រទាប់ទៅមួយស្រទាប់អញ្ចឹងចាបន្តអញ្ចឹងមកចានៅពេលដែលយើងបិទរួចរាល់គឺបានយើងចាប់ផ្ដើមកាត់ផ្នែកកែមនេះចេញចាដើម្បីឲ្យវាស្អាតហើយជាចុងក្រោយគឺយើងបានប៉នេះចាបន្ទាប់មកទៀតនៅពេលដែលមុននឹងយើងចាប់ផ្ដើមគូរនឹងខ្ញុំក៏បានខាត់វាឲ្យរលោងមួយដំណាក់កាលដែរសម្រាប់យកមកគូសនឹងចាហើយកន្លែងដែលមិនទាន់បានគូស detail ដូចជាកន្លែងមាត់កន្លែងភ្នែកឬក៏ចិញ្ចើមហ្នឹងគឺខ្ញុំគូសខ្មៅដៃពីលើព្រៀងបន្ទាប់មកបានយើងចាប់ផ្ដើមសម្អាតវារួចហើយគឺយើងចាប់ផ្ដើមធ្វើការផាត់ពណ៌តែម្ដងចាហើយសូមបញ្ជាក់ថាសម្រាប់ស្នាដៃនេះគឺខ្ញុំបាន sketch នៅក្នុង digital រួចហើយគឺយើង print out វាចេញមកលើក្រដាសបន្ទាប់មកបានយើងចាប់ផ្ដើមចាក់ពុម្ពមុខតែម្ដងចាហើយសម្រាប់ការងារមួយនេះគឺខ្ញុំបានធ្វើដើម្បីយកទៅដាក់ចូលរួមពិព័រណ៍នៅក្នុងកម្មវិធី Osaka Expo ឆ្នាំ2025ចាសម្រាប់ការធ្វើការងារសិល្បៈមួយនេះគឺបានន័យថាដល់ថ្ងៃដែលខ្ញុំត្រូវឡើងយន្តហោះទៅគឺទៅការងារនឹងចប់ចាហើយខ្ញុំពិតជារំភើបមែនទែននៅពេលដែលទៅដល់ក្នុងកម្មវិធីគឺកម្មវិធីធំមែនទែននៅក្នុងទីក្រុងអូសាកានៃប្រទេសជប៉ុនហ្នឹងហើយមានមនុស្សជាច្រើនដែលគេអញ្ជើញទៅចូលរួមមើលក្នុងកម្មវិធីដែលគេមាននៅក្នុងកម្មវិធី Expo នឹងផងដែរចាហើយជាលើកទី1ហើយដែលបានទៅចូលរួមហើយកម្មវិធីបែបលក្ខណៈ Expo លក្ខណៈអន្តរជាតិអញ្ចឹងគឺខ្ញុំមិនដែលបានទៅចូលរួមពីមុនមកទេហើយជាដំបូងគឺបានថាខ្ញុំអត់សូវមានអារម្មណ៍អី excited អីខ្លាំងសម្រាប់ពេលទៅទេពីព្រោះដោយសារគិតថាធម្មតាអីចឹងណាពីព្រោះដោយសារយើងធ្លាប់ទៅជប៉ុនច្រើនដងដែរហើយនៅពេលដែលខ្ញុំទៅជាក់ស្ដែងគឺកម្មវិធីគេនឹងធំហើយទីធ្លាក៏ធំមែនតើហើយគេរៀបចំបានល្អមែនតើហើយខ្ញុំទៅគឺខ្ញុំមានអារម្មណ៍ថាខ្ញុំsurprise ខ្លាំងជាមួយនឹងការរៀបចំរបស់ពួកគេចា៎ហើយទីតាំងគឺធំមែនតើហើយសម្រាប់ការទៅមើលវិញផងដែរគឺខ្ញុំដើរឡើងចុកជើងមកន័យថាមើលអត់អស់ក្នុងរយៈពេល1ថ្ងៃទេព្រោះដោយសារគេមានកម្មវិធីតាម schedule អញ្ចឹងណាអញ្ចឹងពីកម្មវិធីមួយទៅកម្មវិធីមួយសម្រាប់យើងចូលទៅមើលហ្នឹងយើងត្រូវចំណាយពេលមើលវាចឹងទៅធ្វើឲ្យយើងមើលអត់សពកន្លែងទេក្នុងរយៈពេល1ថ្ងៃអាចថាយើងមើលលក្ខណៈបែបដូចថាយើងផ្ចង់អារម្មណ៍ទៅមួយនឹងកម្មវិធីមួយគឺយើងចំណាយពេលច្រើនហើយមើលអត់ចប់ក្នុងរយៈពេល1ថ្ងៃអញ្ចឹងអាចថារយៈពេល2ថ្ងៃ3ថ្ងៃអញ្ចឹងយើងអាចមើលអស់ចិត្តចាហើយសម្រាប់ដោយសារតែខ្ញុំមិនសូវចំណេញពេលច្រើនដែរអញ្ចឹងទៅគឺខ្ញុំបានដើរមើលតែមួយថ្ងៃប៉ុណ្ណោះហើយក្នុងរយៈពេល1ថ្ងៃហ្នឹងគឺខ្ញុំមើលហើយខ្ញុំមានអារម្មណ៍ថាខ្ញុំសប្បាយចិត្តហើយវាផ្លាស់ប្ដូរអារម្មណ៍ខ្ញុំបានច្រើនដែរចានៅពេលដែលខ្ញុំទៅដល់ទីនោះចាហើយចាហើយសប្បាយចិត្តមែនទែនដែលអាចមានវត្តមាននៅទីនោះជាមួយនឹងក្រុមការងារហើយអ្នកទាំងអស់គ្នានៅទីនោះគឺគាត់ស្វាគមន៍យើងយ៉ាងកក់ក្ដៅហើយគាត់បានរៀបចំកន្លែងសម្រាប់ពួកខ្ញុំស្នាក់នៅដែរចាហើយសម្រាប់ទាំងអស់គ្នាគឺធ្វើការងារដោយយើងបែងចែកគ្នាយើងនឹងចេញជួយគ្នាចា
សម្រាប់ខ្ញុំជាជនជាតិបរទេសចានៅក្នុងប្រទេសជប៉ុនគឺទាំងអស់គ្នាមានការជួយគ្រប់គ្រងខ្ញុំច្រើនចាហើយក៏សូមអរគុណទាំងអស់គ្នាដែលតែងតែជួយគ្រប់គ្រងខ្ញុំហើយនឹងជួយជំរុញនិងលើកទឹកចិត្តខ្ញុំតាំងពីដើមរហូតមកដល់ពេលនេះ